tôi xin chúc lại phần miền này trong nâng mình tó tại tên từ nâng cả là này bờ ra miệt thôm nè bẹ muội cho cái cho ở lơm nơi ở trong này tè là bạc kế trao ban mình chạp tè nó cứ đỏ cầm lương ở chung cho cái bần đà ở miền Ca nhập hạ tăng cả đại dục cho cứ mình chạp tè ban đỏ cầm lương cho cái à bé chung bờ ra mình nè cho cái pi nông ở tè mốc đòi sai cho cái thà anh chọn ở thừa với đại khơi bờ ra hàng lớn nó cứ miệt chung thùng cho cái bẹ mỗi cho cứ cho ớt lơm nơi khang cào tía khơi nơi chén cho cứ mình chặt tía có bàn đọ cầm phướng cho cứ chúng bằng coi miền cạp nhập à tăng tới cần đại dục tạm đòn cái này khang lớn bằng coi miền cạp nhập à cà phê về màu đập pí nâng sam sập nửa tí ngày thì đập buồn cho cứ trên chỗ ngày thì đập buồn khai một cái trăm pi pon đập rầm muối là thắt nơi chùm này tía lấy 80 rầm pi xé lời bay rồi bạt buồn ởក្នុងសង្កាត់ទួលស្ព្រៃទី2ខណ្ឌចំការមនហើយបរោះមានធំពាក់មួកខាងលើនេះមានឈ្មោះខៀវម៉ៅអះអាងថាខ្លួនគឺជាកម្លាំងអាវុធហត្ថតាមប្រភពព័ត៌មានពីកន្លែងកាត់ហេតុបានឲ្យដឹងថាមុនពេលកាត់ហេតុហ្នឹងគឺម្ចាស់ផ្ទះកំពុងតែហូបអីនៅក្នុងផ្ទះបន្ទាប់មកឃើញបរោះមានធំម្នាក់ពាក់មួកចាគឺពាក់ម៉ាស់ទៀតចាគឺជិះម៉ូតូប្រភេទធំណៃហតពណ៌ខ្មៅពាក់ស្លាកលេខកាមេរ៉ាភូមិន្ទ02105 10ពុតដោយធ្វើដំណើរតាមបណ្ដោយផ្លូវ384ខណៈដែលដល់ចំណុចមុខផ្ទះលេខ87សេហ្នឹងគាត់ក៏បានឈប់ម៉ូតូនៅខាងមុខផ្ទះនោះរួចក៏បានអឺតលើមម្ចាស់ផ្ទះឃើញដូច្នេះក៏មានការសង្ស័យគិតថាម៉ោង12កន្លះហើយចាគឺមានមនុស្សចម្លែកហ្នឹងមកឈប់ចំមុខផ្ទះរបស់គាត់ហើយអឺតលើមបែបនេះគាត់គិតថាមិនស្រួលក៏បានដកកំភ្លើងចាគឺអាកាបានភ្ជង់ចាគឺពីក្នុងផ្ទះមកហើយស្រែកថាឯងចង់ធ្វើអ្វីបន្ទាប់មកម្ចាស់ផ្ទះក៏បានចាគឺក៏បាននាំគ្នាចូលទៅក្នុងផ្ទះចំណែកឯបរោះបាក់ខាងលើនោះចាគឺបានស្រែកតាមវិទ្យុតាក់ទងប្រាប់កម្លាំងអាវុធហត្ថថាគេភ្ជង់ខ្លួនចាគឺបង្កឲ្យមានការអភិអផ្អើទាំងកណ្ដាលយប់នៅពេលដែលកម្លាំងអាវុធហត្ថចុះមកដល់កន្លែងកាត់ហេតុចាគឺធ្វើការអន្តរាគមន៍តែម្ចាស់ផ្ទះបានបិទទ្វារចាគឺចាក់សោចូលទៅខាងក្នុងអស់ទៅហើយកម្លាំងសមត្ថកិច្ចបានឲ្យដឹងទៀតថាបើមិនសុខចិត្តទេចាគឺចាំស្អែកចាំដាក់ពាក្យបណ្ដឹងឥឡូវហ្នឹងគឺម៉ោង12ជាងទៅហើយម្ចាស់ផ្ទះគេហ្នឹងគឺបិទទ្វារទៀតហើយអត់មានសាកសីណាអះអាងថាគេភ្ជង់នោះទេគឺបើតាមការរៀបរាប់ហ្នឹងគ្រាន់តែដកកំភ្លើងចាគឺគំរាមពីក្នុងផ្ទះមកណាដោយសារឃើញបរោះខាងលើហ្នឹងអឺតលើមនៅមុខផ្ទះគេចាបាទហើយអឺតលើមធ្វើអីចាហើយម៉ោងបន្ទាហើយនេះម៉ោងហ្នឹងម៉ោង12ជាងឯហ្នឹងចាពាក់កណ្ដាលយប់ណាបាទចាឥឡូវនេះលំនៅឋានខ្លះគាត់ដាក់បំពាក់នៅកាមេរ៉ាសុវត្ថិភាពនេះចាអញ្ចឹងកាលណាបុគ្គលផ្សេងទៀតដែលសង្ស័យទៅធ្វើសកម្មភាពអីនឹងផ្ទះគេហ្នឹងមុខផ្ទះគេហ្នឹងគឺគេអាចដឹងចាដល់ពេលគេដឹងអាការៈមិនល្អណាមើលទៅគួរឲ្យសង្ស័យគឺប្រតិកម្មហើយចាទី1អាចប្រតិកម្មប្តឹងទៅកាន់អាជ្ញាធរមានសមត្ថកិច្ចទី2ទៀតម្ចាស់ផ្ទះខ្លះគាត់សឿងបឿងដែរគាត់ធ្វើការងារក្នុងជួរកងកម្លាំងអីចឹងដែរណាហើយមានបណ្ដាសាក់អីចឹងទៀតអាចនឹងចាត់ការខ្លួនឯងចឹងហ្មងក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះបើសិនជាគេត្រឹមតែឈរនៅមុខផ្ទះយើងទេអត់ទាន់ធ្វើអីផងអាហ្នឹងមិនទាន់មានទោសទណ្ឌអីទេបាទអាហ្នឹងយើងគាត់ពិចារណាទៅតាមដំណើររឿងនេះបាទអញ្ចឹងបើគេអត់ទាន់ធ្វើអីទេគេអត់ទាន់មានទោសដែរចាគេអត់ទាន់ត្រូវមានកំហុសដែរក៏ប៉ុន្តែសញ្ញាសួរមួយបានចោទឡើងថែមទៀតនេះគាត់មានម៉ូតូប្រភេទ Night Hot ហ្នឹងឲ្យផ្លាកលេខកាមេរ៉ាភូមិន្ទអញ្ចឹងតើគាត់ជាមន្ត្រីនៃកងយុទ្ធពលកាមេរ៉ាភូមិន្ទឬក៏ជាមន្ត្រីអាវុធហត្ថដូចគាត់អះអាងហ្នឹងទេគាត់អះអាងតែអញ្ចឹងបាទព្រោះឥឡូវនេះកន្លងមកមានរឿងច្រើនណាស់បាទមានអ្នកខ្លះហ្នឹងទៅអះអាងសារតែខ្លែងខ្លាយសោះអាហ្នឹងក៏មានដែរបាទហើយប៉ុន្តែសួរថាគាត់ទៅធ្វើអីគាត់ទៅស៊ើបអង្កេតអីមួយឬមួយយ៉ាងម៉េចប៉ុន្តែពេលខ្លះវាអាចដែរចាមន្ត្រីកងកម្លាំងមានសមត្ថកិច្ចជាពិសេសគឺមន្ត្រីនគរបាលយុតិធធគេអាចស្លៀកពាក់ស៊ីវិលដើម្បីស៊ើបអង្កេតរឿងក្តីក្តាំណាមួយឬមួយក៏សំណុំរឿងព្រំប្រទានណាមួយគេមិនបាច់ស្លៀកពាក់ឯកសណ្ឋានទេគេស្លៀកពាក់ស៊ីវិលដើម្បីស៊ើបអង្កេតដើម្បី
ធ្វើបាយការទៅដល់ប្រធានវិញដល់មេវិញអញ្ចឹងក៏អាចដែរអញ្ចឹងរឿងរ៉ាវនេះយើងគិតមកផ្លែតវាសាមញ្ញក៏ប៉ុន្តែគិតឲ្យយូរទៅវាមិនសាមញ្ញពេកដែរមិនសាមញ្ញពេកយ៉ាងម៉េចសួរថាម្ចាស់ផ្ទះហ្នឹងម្ចាស់ផ្ទះដែលមានកំភ្លើងអាកាមកនេះគាត់ធ្វើអីហើយកំភ្លើងអាកាជាកំភ្លើងប្រភេទប្រយុទ្ធអញ្ចឹងតើគាត់ដាក់នៅផ្ទះគាត់ហ្នឹងបំណងអីអានេះគឺជាបញ្ហាទៀតបាទមិនមែនជារឿងសាមញ្ញពេកទេបើសិនជាបុគ្គលម្នាក់ហ្នឹងបរោះដែលត្រូវបានគេភ្ជុងហ្នឹងគាត់ស្អាតស្អំមែនណាហើយគាត់បំពេញការងារទៅតាមអ្វីដែលបេសកកម្មបញ្ជាវិថ្នាក់លើរបស់គាត់បញ្ជាមកមែនអញ្ចឹងគាត់កុំខ្លាចទៅដាក់ពាក្យបណ្ដឹងទៅបាទទៅដាក់ពាក្យបណ្ដឹងនៅអាជ្ញាធរមានសមត្ថកិច្ចទៅខ្លួនឯងជាសមត្ថកិច្ចស្រាប់ផងដឹងថាធ្វើបណ្ដឹងឡើងណាហើយបាទអញ្ចឹងឲ្យខាងអាជ្ញាធរមានសមត្ថកិច្ចហ្នឹងដោះស្រាយមើលណានឹងយ៉ាងម៉េចប៉ុន្តែខ្ញុំឆ្ងល់ដែរបើសិនជាអះអាងការរបស់គាត់ហ្នឹងរឿងពិតថាម្ចាស់ផ្ទះទាញអាការមកភ្ជុំអានេះគឺជាសញ្ញាសួរមួយថាមិនក៏ប្រើអាការព្រោះមន្ត្រីនានាដែលមានបណ្ដាសាស្ត្រហើយត្រូវបានអនុញ្ញាតឲ្យប្រើប្រាស់អាវុធមិនមែនឲ្យប្រើប្រាស់អាការទេបាទឲ្យប្រើប្រាស់តែអាវុធខ្លីទេបាទអញ្ចឹងគាត់មានអាការតើវាស្របច្បាប់ឬក៏ស្របតាមការអនុញ្ញាតពីអង្គភាពតែអត់ណាជាសត្វតែជាសញ្ញាសួរមួយបាទអរគុណណាយើង